គោលកុំឲ្យដាច់ព្រះអង្គចង់កសាងគ្រួសារដើម្បីឲ្យមានអ្នកស្នងតកូលជាការប្រពៃណាតែតើត្រង់បារម្ភីមើលឃើញនារីណាហើយនៅយើងមិនដឹងជាតើរកឯណាទេទើបយើងសម្រេចចិត្តចូលមករកឯងដើម្បីឲ្យឯងជួយគិតពីរឿងនេះស្ដាយណាបើប្តីប្រពន្ធទូលបង្គំមានកូនឬក្មួយសាច់សាលហិតតើរានឹងស្ម័គ្រស្មោះលើកថ្វាយព្រះអង្គហើយតែនេះគ្មានសោះណែអ្នកប្តីមិនអ្នកប្តីឆាប់ភ្លេចម្លេះនាងសារិកាជាកូនក្រមុំមេភូមិមឿនមិនទាន់មានប្តីទេណាហើយរឿងនេះព្រះបទុមក៏បានដឹងដែរតែយើងចុះទៅតាក់តងសួរឲ្យព្រះអង្គទៅទេកុំទៅទីនោះអីព្រោះនាងសារិកានោះយើងបានទូទាយថានឹងមានអ្នកបណ្ឌិតចូលរួមជាគូព្រេងវាសនាដូច្នេះបើយើងសឹកហើយទៅរកនាងអ្នកផងនឹងរិះគន់ថាយើងទូទាយសម្រាប់ខ្លួនឯងយើងជាមនុស្សហត់ទឹកសម្លឹងការតែតាមការពិតនេះជាញាណវិបស្សនាដ៏ពិតប្រាកដតាមយាមក្រឡាមិនបំភ្លើសឡើយពិតជាមិនអីទេទូមកគុំមានមជ្ឈបាយហើយសូមព្រះអង្គកំប្រួយអ្នកណាមកនឹងខ្ញុំនាំដំណឹងពីលោកមេភូមិមកប្រាប់លបងគេលោកមេភូមិឲ្យមកប្រាប់លបងដល់ពេលត្រៀមស្បៀងសម្រាប់ពួកចៅអេនេះដូចជាគឺព្រះបទុមតបណាលោកបានចាក់សិក្ខាបទហើយអើតើលោកមេភូមិមានរឿងអីបានចំពោះឯងទាំងពីរតែហេតុតហប់ម្លេះលោកមេភូមិបានដំណឹងថាពួកចៅបានចូលមកភូមិខាងជើងតាមទំលាប់តែពួកអ្នកភូមិខាងជើងឲ្យស្បៀងមិនគ្រប់តាមកំណត់ពួកវាចាប់ប្រពន្ធចាប់កូនកម្មយកទៅជាចំណាប់ខ្មាំងឮថាថ្ងៃស្អែកនេះវាមកដល់ភូមិយើងហើយលោកមេភូមិផ្ដាំឲ្យគ្រប់គ្រប់គ្នាក្នុងភូមិយើងបានដឹងនេះជាទំលាប់របស់ពួកចៅ500នោះមែនទេបើអញ្ចឹងអ្នកស្រុកភូមិទាំងអស់ពិតជាលំបាកគ្មានសេចក្តីសុខទេមែនហើយព្រះអង្គបើអញ្ចឹងសូមព្រះអង្គយាងចេញពីទីនេះមួយរយៈសិនទៅចាំផុតពីថ្ងៃស្អែកចាំយើងត្រឡប់មកវិញយើងនឹងគិតគូរសាជាថ្មីត្រូវហើយព្រះអង្គតាមការពិតបើយើងមានស្បៀងអាហារឲ្យពួកវាតាមកំណត់នោះពួកវាពិតជាមិនធ្វើបាបពួកយើងទេសូមព្រះអង្គចាក់ចេញពីទីកន្លែងនេះសិនទៅជាមួយអញទទួលបញ្ជាលោកនាយអើអេបងគ្នាមកតាមយកតែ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 ខ្ញុំទៅណាតែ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 អាយ៉ាមកមកយូរណាស់កោលព្រោះចាំនេះហើយក្រុមទៅបានខ្ញុំតោះមែនទេដែលធ្លាប់ទុកស្បៀងយើងនោះមិនមែនទៅលោកមីក្រុងគឺខ្ទង់ខាងមុខតើអឺ
นี่นี่สะอาดจริงๆตกอ้อยยิงไปก็ได้ก็ไม่รู้ไปขย่มกินเจ้าไอ้จงงบไปเลยปุ้ยชักแต่ช่วยจิ้งจุนสปีนออกมาลูกไม่กล้องขนมตัวนี้อาเมียนสปีนเต้เอาสปีนไงปุ้ยเนี่ยสลบชิบะจิ้งจุนพันธุ์ใจมันสูงเลยปุ้ยชักนอนขี้หลับแต่ได้จับเพิ่มแม่ជារបស់ជើងនឹងទៅស្លាប់ទាំងអស់គ្នាឥឡូវនេះចំអងទៅលើខ្លួនឯងម្នាក់នឹងដែលហ៊ានបញ្ជាយើងធ្វើតាមឯងនោះហើយមើលទៅខាងនោះទៅទាំងអស់គ្នាណែស៊ីមទុកឲ្យខ្ញុំម្នាក់ឯងអាចទប់ទល់នឹងពួកវាបានហើយដើម្បីសច្ចៈធម៌និងសេចក្តីសុខរបស់អ្នកស្លូតត្រង់សេនាសិលចូលទៅបង្ក្រាបពួកចោរទាំងនោះភ្លាមនេះជាមុនគិតថាជាមនុស្សផងពួកឯងចូលអីសំដែលស្លាប់ចឹងហើយពិតជាខូ